ោលិមន់ពពកហើយមកប៉ាត់ទៅនេះចោលិមន់ដូចនេះកូនចោកូនចោនេះខំរកជើងអ្ហាពួកវាស៊ីរកជើងហ្នឹងខ្ញុំមិញអាយស្រាច់យ៉ាក្ដីនេះមុខនេះចោលិមន់មិនចោនេះអើកនេះអូយអានហើយមែនអាចចោលួយមន់អើចោលចោលនេះខ្ញុំឃ្លៀមដល់ជើងមួយមួយថ្ងៃវត់ថ្ងៃចោលនេះអ្នកកូនចោលអូនចោលនឹងឃ្លៀមជើងមួយគឺធ្វើអមអមអ៊ីនអមអ៊ីនហ្នឹងចោលនេះអមអ៊ីនអមអ៊ីននេះអូមើលមកចោលបាក់ទីមើលអមអ៊ីនអមអ៊ីនហ្នឹងអាឡើងអើចកាប់ចាក់ចាក់បោះលុយគេទីយើងឆ្ងាញ់ហើយណ៎